សារៈសំខាន់នៃការជ្រើសរើសពូជជ្រូកបាចំពោះកសិករដែលចង់បានកូនជ្រូកទៅតាមចំណង់ចំណូលចិត្តរបស់ពួកគាត់ចាំបាច់ណាស់កសិករគឺត្រូវតែជ្រើសរើសពូជជ្រូកបាឲ្យបានត្រឹមត្រូវ ជ្រូកបាខ្លះផលិតកូនមកគឺសម្បូរសាច់ហើយចំពោះបាខ្លះទៀតផលិតកូនមកគឺឆ្អឹងធំរឹងមាំល្អដើម្បីទទួលបានកូនជ្រូកដែលមានឆ្អឹងរឹងមាំកសិករគួរតែបង្កាត់ពូជជ្រូកដែលមានមីពូជជាហៅពូជឡេនដ្រេសហើយយើងបង្កាត់ជាមួយបាដោយរក ពេលនោះកសិករនឹងទទួលបានកូនជ្រូកដែលមានឆ្អឹងរឹងមាំប៉ុន្តែចំពោះកសិករខ្លះទៀតដែលគាត់ចង់បានពូជជ្រូកសម្បូរសាច់ច្រើនគាត់គួរតែបង្កាត់ពូជជ្រូកយកសៀជាមួយបាភេទរៀនឬក៏ ឡេនដ្រេសជាមួយបាភេទ្រៀនក៏បានដូចគ្នាដែរបាទជ្រូកបាមានច្រើនប្រភេទនៅក្នុងប្រទេសកម្ពុជាយើងមានជ្រូកបាដូចជាពូជជ្រូកដូចរកភេទ្រៀនឡាច់ស្វាយ ឡេនដ្រេស ចំពោះខ្ញុំផ្ទាល់ខ្ញុំជ្រើសរើសពូជជ្រូកបាកូនកាត់ពីព្រោះជ្រូកបាកូនកាត់គឺជាពូជជ្រូកដែលងាយស្រួលក្នុងការចិញ្ចឹមនៅក្នុងស្រុកខ្មែរយើងហើយវាធន់ទៅនឹងអាកាសធាតុនៅក្នុងស្រុកខ្មែររបស់យើងផង ឯគុណសម្បត្តិរបស់វាពេលដែលយើងបង្កាត់ទៅ កូនរបស់វាគឺសម្បូរសាច់ច្រើននេះជាពូជជ្រូកកូនកាត់របស់ខ្ញុំពូជជ្រូកកូនកាត់របស់ខ្ញុំគឺមានតកែធំស្មារបើជើងរឹងមាំធំហើយដងខ្លួនវារាងវែងនិងរឹងមាំល្អ ខ្ញុំសូមផ្ដល់ជាគំនិតខ្លះៗទៅឲ្យកសិករដែលមានគំនិតចង់ចិញ្ចឹមជ្រូកបាចំពោះកសិករដែលចង់ចិញ្ចឹមជ្រូកបាគួរតែជ្រើសរើសពូជជ្រូកដែលមានប្រភពច្បាស់លាស់ហើយដើម្បីទទួលបានលទ្ធផលដែលយើងចង់បានក្រោយពីការបង្កាត់ ហើយការបង្កាត់កសិករទាំងអស់គួរតែជ្រើសរើសការបង្កាត់តាមបែបសិប្បនិម្មិតពីព្រោះការបង្កាត់តាមបែបសិប្បនិម្មិតបានទទួលជោគជ័យច្រើនជាងការបង្កាត់តាមបែបធម្មជាតិពូជជ្រូកកូនកាត់របស់ខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណ